តោះសេចក្ដីទេមេត្រីយ៉ាងហោចណាស់មានមនុស្សចំនួន166អ្នកបានស្លាប់និងជាង200អ្នកបានរងរបួសនៅក្នុងការផ្ទុះអំពើហិង្សានៅក្នុងប្រទេសស៊ូដង់ខាងត្បូងនៃរយៈពេល74ខែកញ្ញានេះបើតាមរបាយការណ៍ពីអង្គការសហប្រជាជាតិសនងកាយចងខ្ពស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោក Walker Talk បាននិយាយកាលពីថ្ងៃពុធថាយ៉ាងហោចណាស់ជនស៊ីវិលចំនួន166អ្នកត្រូវបានសម្លាប់ 1237អ្នកផ្សេងទៀតបានរងរបួសនៅក្នុងរយៈពេល4ខែចុងក្រោយនេះនៅក្នុងការប៉ះទង្គិចគ្នានៅក្នុងរដ្ឋ Openia នៃប្រទេសស៊ូដង់ខាងត្បូងនេះបើយោងតាមកាយជំផ្សាយដឹកទីភ្នាក់ងារសាព័ត៌មានចិនស៊ីនហ៊ូនៅថ្ងៃពុធទី14ខែធ្នូឆ្នាំ2022លោកថកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការសម្លាប់ទាំងនេះមកជាមួយនឹងរបាយការណ៍នៃអំពើហិង្សាបែបលឺ Gender ការចាប់បងរត់ការបំផ្លិចបំលែងទ្រព្យសម្បត្តិ នឹងការលួចប្លន់គឺជាការរំលោភសិទ្ធិមនុស្សនឹងការរំលោភបំពានយ៉ាងធ្ងន់ធ្ងររដ្ឋអុពិនៀររបស់ស៊ូដង់ខាងត្បូងបានជួបប្រទះអំពើហិង្សាចាប់តាំងតែពីខែសីហាដែលធ្វើឲ្យជនស៊ីវិលត្រូវបានផ្លាប់បដូទីលំនៅរាប់ពាន់នាក់ផងដែរដែលភិកចរានគឺជាកុមារនិងស្ត្រីនេះបើយោងតាមអង្គការសហប្រជាជាតិលោកថោកបានជំរុញឲ្យរដ្ឋាភិបាលធ្វើការសើបអង្កេតភ្លាមៗនិងម៉ត់ចត់នឹងមិនលំអៀងទៅលើអំពើហិង្សាណី ហើយនាំអ្នកតัวខុសត្រូវទាំងអស់មកកាត់ទោសស្របតាមច្បាប់អន្តរជាតិលោកក៏បានអំពាវនាវដល់មេដឹកនាំសហគមន៍និងអ្នកចាស់ទុំឲ្យប្រើប្រាស់អតិពលរបស់ពួកគេទៅលើក្រុមដែលពាក់ព័ន្ធនៅក្នុងអាង្គហិង្សាដើម្បីបញ្ចប់ការបង្ហូរឈាមនេះផងដែរ